ទូរទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រគល់ទទួលថវិកាសប្បុរសជនដែលបរិច្ចាគចំនួន450,000 ដុល្លារតាមរយៈក្រុមហ៊ុន Chip Mong Group ដើម្បីផ្តល់ជូនមន្ទីរពេទ្យកុមារអង្គរដោយទទួលបានពីការចូលរួមនៃព្រឹត្តិការណ៍ Gambol 3000កន្លងមកសូមជម្រាបថាព្រឹត្តិការណ៍ Gambol 3000រៀបចំឡើងនៅកម្ពុជារយៈពេល2ថ្ងៃនៅថ្ងៃទី15និងថ្ងៃទី16ខែកញ្ញាឆ្នាំ2024បានបញ្ចប់ទៅពោពេញដោយស្នាមញញឹមនិងបរិយាកាសកក់ក្តៅជាទីបំផុតក្រោមការរក្សាបាននូវសន្តិសុខនិងសណ្តាប់ធ្នាប់យ៉ាងល្អប្រសើរពីអាជ្ញាធរមានសមត្ថកិច្ចនិងកងកម្លាំងប្រដាប់អាវុធចម្រុះក្នុងការរៀបចំនិងការពារសន្តិសុខសុវត្ថិភាពរក្សាសណ្តាប់ធ្នាប់ក្នុងកម្មវិធីទាំងមូលនិងបានគៀកោថាវិការពីសប្បុរសជនបានចំនួន450,000 ដុល្លារដើម្បីប្រគល់ឲ្យមន្ទីរពេទ្យកុមារអង្គរព្រឹត្តិការណ៍ Gambol 3000ត្រូវបានបង្កើតឡើងក្នុងឆ្នាំ1999ដោយសហគ្រិនសញ្ជាតិអង់គ្លេសលោក Maximilian Cooper បានក្លាយជាព្រឹត្តិការណ៍ដែលមានប្រជាប្រិយភាពកម្រិតពិភពលោកហើយបានប្រមូលឡើងសម្រាប់អបអរសាទរទៅលើប្រណិតភាពប្លែកៗរបស់រថយន្តដែលមានសមត្ថភាពខ្លាំងក្លាក៏ដូចជាមានតម្លៃខ្ពស់ៗនិងធ្វើដំណើរផ្សងព្រេង។